សួស្តីបងប្អូនអរគ្នានៅក្នុងវីដេអូនេះខ្ញុំបាទចង់បង្ហាញបងប្អូនអរគ្នាអំពីបាទខ្ជុងរបស់ Makita សម្រាប់ខ្ជុងរបស់ Makita គឺយើងមានលេខកូដទៅតាម model នីមួយៗ model ខ្លះក៏បាទមានលេខកូដតែមួយ model ខ្លះក៏មានលេខកូដផ្សេងគ្នាអញ្ចឹងបើសិនជាបងប្អូនអរគ្នាប្រើផលិតផល Makita ខ្ញុំបាទសំណូមពរបងប្អូនអរគ្នាប្រើខ្ជុងរបស់ Makita ផងដែរពីព្រោះថាដុំភ្លើងរបស់ Makita បាទជាដុំភ្លើង original គុណភាពស្តង់ដាររបស់ជប៉ុនអញ្ចឹងគេ set ហើយជាមួយនឹងបាទការប្រើប្រាស់ខ្ជុងជាមួយផលិតផលសុទ្ធអញ្ចឹងបើសិនជាបងប្អូនអរគ្នាប្រើបាទខ្ជុងម៉ាកផ្សេងឬក៏ខ្ជុងគុណភាពផ្សេងបាទអាចធ្វើឲ្យប៉ះពាល់ដល់ដុំភ្លើងក៏ដូចជាការបញ្ជូនចរន្តផងដែរអញ្ចឹងបើសិនជាបងប្អូនអរគ្នាប្រើផលិតផល Makita ខ្ញុំបាទសំណូមពរបងប្អូនអរគ្នាបាទប្រើខ្ជុងរបស់ Makita បាទអាចតាក់ទងមកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទឬក៏ comment នៅខាងក្រោមវីដេអូរបស់ក្រុមការងារនឹងធ្វើការឆ្លើយតបបាទទៅតាមអ្វីដែលអាចទៅធ្វើទៅបានហើយតាក់ទងមួយខ្ជុងនីមួយៗតែងតែមានបាទលេខកូដនៅនឹងស្រាប់បាទជាឧទាហរណ៍បាទខ្ជុងនេះបាទ CB 325បាទ CB 325គឺយើងប្រើជាមួយនឹង motor ស្វានបុកលេខកូដមួយនេះបាទ HR 267បាទហើយតាក់ទងជាមួយនឹងមួយទៀតខ្ជុងរបស់ Makita មានជាប្រភេទអូតូណាលេខកូដខ្លះគឺយើងមានខ្ជុងអូតូហ្នឹងគឺនៅពេលដែលវាចិត្តអស់ណាវាចិត្តអស់គឺវាផ្ដាច់ដល់អូតូតែម្ដងមិនឲ្យប្រើប្រាស់ទេបាទពីព្រោះថានៅពេលដែលយើងបន្តការប្រើប្រាស់រវាងខ្ជុងអស់និងខ្ជុងមិនទាន់អស់គឺខ្ជុងអស់ហ្នឹងឯងស៊ីគល់ rotor ធ្វើឲ្យខូចដុំភ្លើងតែម្ដងហើយដុំភ្លើងយើងដឹងស្រាប់ហើយទាំងតម្លៃថ្លៃអញ្ចឹងបើសិនជាយើងមិនធ្វើការថែទាំជាមួយនឹងខ្ជុងបាទមិនតាមដានទេបែកផ្កាភ្លើងរហូតយើងប្រើរហូតដល់បាទឆ្កូតគល់ rotor នោះជាបញ្ហាធំដែលយើងត្រូវដូរដុំភ្លើងអញ្ចឹងខ្ញុំបាទសំណូមពរបងប្អូនគ្នាបាទប្រើខ្ជុងសុទ្ធ 100% បាទដើម្បីឲ្យត្រូវជាមួយនឹងបច្ចេកទេសរបស់តើ Makita បាទសូមអរគុណ